បញ្ហាផ្នែកណាខ្លះដែលឧបករណ៍ scan អាចវិនិច្ឆ័យបានភ្លាមៗតើអ្នកកំពុងគិតថារថយន្តរបស់អ្នកមានបញ្ហាអីមួយដែលអ្នកអត់ដឹងមែនអត់ប្រើប្រាស់ឧបករណ៍ model scan ថ្មីនេះនឹងជួយដោះស្រាយបញ្ហាដែលអ្នកមិនដឹងនោះចេញមកភ្លាមៗ FKE81 អាចឆែកដឹងថាម៉ាស៊ីនមានបញ្ហាដូចជាចំហេះមិនគ្រប់នៅក្នុងស៊ីឡាំងណាមួយដោយគ្រាន់តែប្រើប្រាស់ឧបករណ៍ scan មើលលើទិន្នន័យជាក់ស្ដែងនៅលើម៉ាស៊ីនបានភ្លាមៗបានដឹងមុនពេលដែលបញ្ហាបង្កជាហានិភ័យនៅពេលបើកបរឧទាហរណ៍រថយន្តមានបញ្ហាឆេះមិនស្មើឆេះញាក់មិនដឹងមូលហេតុច្បាស់ព្រោះនៅក្នុងម៉ាស៊ីនមានច្រើនផ្នែកពិបាកសង្កេតនិងចាយពេលយូរឧបករណ៍នេះក៏អាចឆែកមើលលើប្រព័ន្ធប្រេងបានដែរមិនថាជាប្រភេទប្រព័ន្ធរថយន្តប្រេងសាំងឬក៏ម៉ាស៊ុតពិសេសអាចឆែកលើរថយន្ត24វ៉ុលបាន10 model ថែមទៀតផងដែរ model FKA81 នេះក៏អាចចាប់បញ្ហាច្បាស់ៗនៅលើ sensor ដែលជួយឲ្យម៉ាស៊ីនរថយន្តដំណើរការបានយ៉ាងល្អជៀសវាងបញ្ហាបាត់ប្រេងស៊ីសាំងដោយសារការលេចជ្រាបឬមិនដំណើរការនៅលើ sensor ណាមួយ Model Scan FKA81 អាចបង្ហាញរាល់បញ្ហាបានលឿនធ្វើឲ្យរថយន្តដំណើរការបានយ៉ាងរលូនស័ក្តិសមមែនទែនចំពោះជាបច្ចេកទេសដែលជួសជុលរថយន្តទាំង12វ៉ុលនិង24វ៉ុលសូមជួយ like follow ដើម្បីទទួលបានវីដេអូគន្លឹះថ្មីៗជាបន្តបន្ទាប់ទៀតក៏អាច share ដើម្បីចែករំលែកទៅមិត្តភ័ក្តិឬបងប្អូនអ្នកបច្ចេកទេសដទៃទៀតបានផងដែរសម្រាប់ការកម្មង់ model FKE81 នេះអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទឬ Telegram 086 99 12 16ឬតំណ link ដែលមាននៅ description ខាងលើអរគុណ។